បទសម្ភាសន៍ខ្ញុំសូមជម្រាបសួរលោកស្រីខុនវិជ្ជការបាទចា៎ជម្រាបសួរអរគុណដែលលោកស្រីអនុញ្ញាតឲ្យវិទ្យុបរាំងអន្តរជាតិ FM ធ្វើបទសម្ភាសន៍នៅថ្ងៃនេះកម្មវិធីសំឡេងអង្គរដែលរៀបចំឡើងរយៈពេល1ថ្ងៃកាលពីថ្ងៃអាទិត្យម្សិលមិញនៅមុខប្រាសាទអង្គរវត្តនោះត្រូវបានបិទបញ្ចប់ដោយជោគជ័យដែលមានអ្នកចូលរួមប្រមាណ700នាក់ជាចំនួនកើនឡើងច្រើនលើសពីការរំពឹងទុកជាដំបូងនេះខ្ញុំចង់ដឹងថាតើការរៀបចំឲ្យមានការសរសេរតាមអាននៅក្រមប្រធានបទអង្គរអាណាចក្រនៃអរិយធម៌ខ្មែរនេះគឺជាគំនិតប្រៀបដើមពីខាងណាវិញបាទចាកម្មវិធីសំណេរអង្គរក្រមប្រធានបទអង្គរអាណាចក្រនៃអរិយធម៌ខ្មែរនេះត្រូវបានរៀបចំឡើងក្រោមការប្រៀបផ្ដើមរបស់លោកលីមមុនហុកព្រមទាំងមិត្តភ័ក្តិដែលស្រឡាញ់អសរសាស្ត្រក្នុងក្រមការងារហើយកម្មវិធីនេះក៏ទទួលបានផងដែរនៅការគ្រប់គ្រងពីក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាក្រសួងពាក់ព័ន្ធនានានិងដៃគូក្រៅរដ្ឋាភិបាលផងដែរដោយកម្មវិធីនេះក្រសួងអប់រំយុវជននិងកីឡាបានចូលរួមគ្រប់គ្រងនិងសហការតាមរយៈការផ្សព្វផ្សាយដល់សិស្សានុសិស្សនិងនិស្សិតក៏ដូចជាចាត់តាំងអ្នកជំនាញផ្នែកសរសេរតាមអាននេះតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាតិដើម្បីអាចសហការចូលរួមគ្រប់គ្រងកម្មវិធីនេះបានហើយមូលហេតុសំខាន់ដែលក្រសួងអប់រំយុវជននិងកីឡាចូលរួមសហការនិងគ្រប់គ្រងកម្មវិធីនេះគឺដោយសារក្រសួងបានមើលឃើញសារៈសំខាន់ក៏ដូចជាអត្ថន័យដ៏សំខាន់នៃកម្មវិធីនេះផងដែរនៅក្នុងនោះមានហេតុផល3យ៉ាងដែលក្រសួងអប់រំយុវជននិងកីឡាមើលឃើញហើយចូលរួមក្នុងការគ្រប់គ្រងកម្មវិធីនេះមូលហេតុទី1គឺដោយសារតែកម្មវិធីនេះគឺជាកម្មវិធីមួយដែលចូលរួមថែរក្សាការពារក៏ដូចជាលើកកម្ពស់អក្សរសាស្ត្រខ្មែរដែលជាអក្សរក៏ដូចជាភាសាមួយដ៏ចំណាស់នៅក្នុងតំបន់ក៏ដូចជានៅក្នុងពិភពលោកផងដែរហើយភាសានេះគឺជាភាសាជាតិរបស់ខ្មែរដែលខ្មែរគួរតែចូលរួមនៅក្នុងការគ្រប់គ្រងនិងលើកកម្ពស់ហើយមូលហេតុទីដោយសារតែកម្មវិធីនេះគឺជាកម្មវិធីមួយដែលលើកកម្ពស់និងជំរុញទឹកចិត្តកូនខ្មែរឲ្យកាន់តែស្រឡាញ់និងចូលរួមនៅក្នុងការការពារក៏ដូចជាប្រើប្រាស់អក្សរខ្មែរហ្នឹងឲ្យបានត្រឹមត្រូវផងដែរហើយមូលហេតុទី3គឺកម្មវិធីនេះក៏ជាកម្មវិធីមួយដែលផ្សារភ្ជាប់ហើយនឹងឆ្លើយតបទៅនឹងអ្វីដែលជាអតិភិបរបស់រដ្ឋាភិបាលដោយដែលមានចែងនៅក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1នេះដែលផ្ដោតទៅលើការអភិវឌ្ឍមូលធនមនុស្សដើម្បីឲ្យឆ្លើយតបទៅនឹងអ្វីដែលជាទិសដៅរបស់រដ្ឋាភិបាលនៅក្នុងការប្រែក្លាយកម្ពុជាឲ្យក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់ឬក៏ជាប្រទេសមួយដែលជាប្រទេសអភិវឌ្ឍនៅក្នុងឆ្នាំ2050ខាងមុខនេះព្រឹត្តិការណ៍សំឡេងអង្គរលើកទី1នេះត្រូវបានទទួលការសាទរពីមជ្ឈដ្ឋាននានាជាពិសេសអ្នកសិក្សាក៏ដូចជាអ្នកស្រឡាញ់ភាសាខ្មែរក៏ប៉ុន្តែមុននឹងឈានទៅដល់ជោគជ័យនៃការរៀបចំព្រឹត្តិការណ៍លើកទី1នេះកើតឡើងតើមានរឿងរ៉ាវអ្វីខ្លះនៅពីក្រោយឆាកនៃព្រឹត្តិការណ៍នេះលោកស្រីបានជាកម្មវិធីនេះមានការចូលរួមពីសាធារណជនរហូតដល់ប្រមាណ700នាក់ដែលជាចំនួនមួយហួសពីការគ្រោងទុកដូច្នេះហើយការចូលរួមនេះគឺបានបញ្ជាក់ឲ្យឃើញច្បាស់ទី1អំពីការគ្រប់គ្រងនិងការគាល់តម្លៃនិងលើកតម្លៃរបស់ភាសាខ្មែរហ្នឹងពីសាសានុសិស្សក៏ដូចជាសាធារណជនទូទៅយើងអាចនិយាយបានថាការរៀបចំកម្មវិធីនេះគឺជាកម្មវិធីមួយដែលចាក់ចំបេះដូងកូនខ្មែរជាទូទៅដែលធ្វើឲ្យគាត់បង្ហាញនឹងចូលរួមនៅក្នុងការគ្រប់គ្រងកម្មវិធីនេះនៅក្នុងទិសដៅដើម្បីលើកស្ទួយនិងដើម្បីលើកកម្ពស់ការប្រើប្រាស់ភាសាខ្មែរឲ្យបានទូលំទូលាយនិងពេញលេញផងដែរហើយក៏ដូចជាត្រឹមត្រូវផងដែរហើយចំណុចមួយទៀតក៏ជាចំណុចមួយបង្ហាញឲ្យឃើញផងដែរអំពីស្មារតីចូលរួមរបស់កូនខ្មែរគ្រប់រូបក៏ដូចជាសាធារណជនដែលមិនមែនគ្រាន់តែជាប្រជាជនដែលរស់នៅក្នុងប្រទេសកម្ពុជាទេក៏ប៉ុន្តែប្រជាជនដែលរស់នៅក្រៅប្រទេសក៏បានផ្ដល់ការគាំទ្រទៅដល់កម្មវិធីនេះផងដែរដូច្នេះចំណុចនេះក៏ជាចំណុចសំខាន់មួយដែលបង្ហាញអំពីស្មារតីចូលរួមក៏ដូចជាគាំទ្រលើកកម្ពស់វប្បធម៌ខ្មែររបស់កូនខ្មែរគ្រប់រូបផងដែរការជ្រើសរើសបេក្ខជនឲ្យចូលរួមប្រឡងសរសេរតាមអាននេះមានមតិខ្លះបានលើកឡើងថាគឺមិនចាំបាច់តម្រូវឲ្យមានសញ្ញាបត្រនោះឡើយពោលឲ្យតែអ្នកណាដែលគេចាប់អារម្មណ៍ហើយនឹងគិតថាខ្លួនគេមានសមត្ថភាពក្នុងការសរសេរតាមអាននេះគឺគួរតែអនុញ្ញាតឲ្យចូលរួមដោយសេរីកាន់តែច្រើនកាន់តែល្អតើអ្វីជាការបញ្យលត្រឡប់ទៅវិញរបស់លោកស្រីចំពោះការលើកឡើងបែបនេះបាទចាតតងតឹងចំណុចនេះនាងខ្ញុំសូមអនុញ្ញាតបញ្ជាក់ជូនផងដែរថាគោលបំណងសំខាន់នៃកម្មវិធីនេះសំដៅធ្វើយ៉ាងណាឲ្យមានការចូលរួមពីមហាជនក៏ដូចជាសាធារណជនជាទូទៅនៅក្នុងការយល់ឬក៏ដឹងនូវគុណតម្លៃនៃអក្សរសាស្ត្រខ្មែរក៏ដូចជាយកចិត្តទុកដាក់នៅក្នុងការសរសេរអក្សរខ្មែរឲ្យបានល្អឲ្យបានត្រឹមត្រូវក៏ដូចជាលើកតម្កើងនៅក្នុងការលើកកម្ពស់ការប្រើប្រាស់ភាសាខ្មែរឲ្យបានទូលំទូលាយនិងមានការទទួលស្គាល់ទាំងកម្រិតថ្នាក់ជាតិនិងអន្តរជាតិឲ្យ
cần tài cán lang ở đồng bì ở sập sai vào bờ thô ở đời sai tập phía sau này có chụp này mui này này vào bờ thô đại sập sai tài cán ở bị phục lộ phòng đài đối với hai bà nhà hà ở sân nhà bát ní ở bồ mẹ chỉ lẽ khăn đồng rơi nó không cần vị thi ní ở nội tệ cha chỉ cả bất lộ sấy cả đẹp chom bất đặc cả vài mối cứ sầm khán na trâu miền cả châu rùm sạ cá nâng cao chậm nay thuần thiên thạo với cả xình xình có bàn tay miền mặt tệ khá bàn đi quân tha cam vị thi bẹp ní cứ mình cu ăn nhạt ở miền cả chiết châu này cả sắp sai bất đặc cảm cương sờ văn tê cả lực làng ní cứ đời xa tệ prop bom sắp sai mũi chùm nuôn để sắp sai toàn âm pi bất đặc cả ní cứ miền rộng lịch nâu cả sắp sai ជាអ្នកឧបត្ថម្ភពីគ្រឿងស្រវឹងមួយចំនួនតើលោកស្រីយល់ឃើញយ៉ាងណាចំពោះការលើកឡើងយ៉ាងនេះបាទចាកម្មវិធីសំនៀងអង្គរនេះអាចរៀបចំនិងដំណើរការទៅបានដោយសារតែមានការប្តេជ្ញាចិត្តដោយសារតែមានការចូលរួមគ្រប់គ្រងទាំងផ្នែកបច្ចេកទេសក៏ដូចជាស្មារតីនិងថវិកាផងដែរពីភាគីពាក់ព័ន្ធជាច្រើនដែលនៅក្នុងនោះមានទាំងក្រសួងអប់រំយុវជននិងកីឡា กระทรวงวัฒนธรรมวิจิตรศิลปะอัญญาธรจิตอัปสรากระทรวงเทศจรกระทรวงพลเรือนองค์การกระทรวงสาธารณสุขโดยเฉพาะวิสัยเอกชนนี้ได้ไล่ในโครงการวิธีนี้ประมาณการตัวอุปถัมภ์ปีกรมหุ่นแบบปอนต์ตัวหนึ่งเครื่องสว่างนุเตโดยเฉพาะกรรมวิธีนี้ก็อาจจะตัวเพียบจงใจผ่องได้โดยสารแต่มีการควบคุมอย่างเป็นเล่งปีสาธารณชนเจตุเตอร์แต่มาดองได้โจรวมเพื่อการวิธีนี้อาจประพฤติหนึ่งอาจบรรจับตัว บ้านประกอบด้วยเพียบโจ๊กใจในมีการโจรวมปีนี้โจรวมระหดดอเตอร์ปรัมปีรอยเนี่ยฉลองการบัดปีเศร้าในการเรียบจอมประดกาสำเร็จอังกัวเลิกตีมวยนี้ตาประดกาแบบนี้อาจหนึ่งเรียบจอมลังติดเต้นโนชนำกร้อยหรือก็ชนำบรรทบรรทบทีบัน จากกระลงมากระทรวงอบรมยุวชนนังไกลาแต่งตายความตรอในสกรรมเพียบต่างหลายนัดได้เลิกกับปัวกาอบรมในเยจิรวมก็โดยที่การอบรมภาษาขมายในเยดายเจ็ดสไนน์กระลงมันนี้กระทรวงอบรมยุวชนนังไกลาก็บานเลิกกับปัวกาอบรมภาษาขมายตามระยะการดับบรรจุการวิธีศึกษา ហើយក៏បាននៅកំពុងតែស្រាវជ្រាវបន្ថែមតេតតងទៅនឹងវិធីសាស្ត្របង្រៀនភាសាខ្មែរផងដែរជាក់ស្ដែងក្រសួងអប់រំយុវជននិងកីឡាបាននឹងកំពុងតែដាក់ការអនុវត្តការសរសេរតាមអាននេះនៅតាមសាលារៀនក៏ដូចជាកំពុងតែអនុវត្តនៅកម្មវិធីអំណានដំបូងនៅតាមសាលារៀននៅកម្រិតបឋមសិក្សាផងដែរ ដូច្នេះនៅក្នុងន័យនេះគឺក្រសួងអប់រំយុវជននិងកីឡានឹងបន្តចូលរួមនៅក្នុងការគ្រប់គ្រងនៅកម្មវិធីទាំងឡាយណាដែលលើកកម្ពស់ការអប់រំក៏ដូចជាការអប់រំភាសាខ្មែរហើយជាចុងក្រោយនេះនៅក្នុងនាមក្រសួងអប់រំយុវជននិងកីឡានិងខ្ញុំក៏សូមអនុញ្ញាតអំពាវនាវដល់សាធារណជនជាទូទៅផងដែរនៅក្នុងការចូលរួមក៏ដូចជាលើកកម្ពស់ការប្រើប្រាស់ភាសាខ្មែរឲ្យបានត្រឹមត្រូវនិងឲ្យបានទូលំទូលាយដើម្បីជាការរក្សានៅអត្តសញ្ញាណជាតិខ្មែរ
ສົມອໍຄຸນຂ້ອຍສົມຈຸມຮຽບປະຍມະນະສດັບຖ້າລູກສະໄຄຄຸນວິຈິກາຄືຊີແນະນໍາປຽກກະຊວງອົບຮົມຍຸບະຊົນນັງກິລາ